ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបិណ្ឌទី7ចូលទី8ហើយតើបងប្អូនទាំងអស់គ្នាបានអញ្ជើញទៅវត្តបានប៉ុន្មានវត្តហើយអាចខមមិននៅខាងក្រោមនៅក្នុងវីដេអូមួយនេះខ្ញុំមាននៅប្រធានបទមួយចង់មកចែករំលែកដល់បងប្អូនទាំងអស់គ្នាចង់និយាយអំពីតស៊ូលំបាកតែកុំទ្រាំលំបាកគ្មានជនណាម្នាក់ចង់រស់នៅក្នុងស្ថានភាពអាក្រក់នោះទេហើយក៏គ្មានជនណាម្នាក់ដែលមិនចង់ចាកចេញពីស្ថានភាពអាក្រក់នោះដែរហើយក៏គ្មានណាម្នាក់ដែលមិនអាចចាកចេញពីស្ថានភាពដ៏អាក្រក់នោះដែរប៉ុន្តែហេតុអីបានជានៅតែយើងទ្រាំនៅក្នុងស្ថានភាពអាក្រក់បែបនោះបើយើងម្នាក់ម្នាក់សុទ្ធតែមិនចង់រស់នៅទីនោះបើយើងម្នាក់ម្នាក់សុទ្ធតែចង់រត់គេចចេញហើយយើងម្នាក់ម្នាក់សុទ្ធតែអាចគេចចេញពីស្ថានភាពដ៏អាក្រក់មួយនោះហេតុផលគឺយើងខ្វះការតស៊ូព្យាយាមប្រឹងប្រែងនិងខ្វះបញ្ញាក្នុងការបំបែកនៅរនាំងលំបាកវេទនាមួយនោះបើយើងមានហើយយើងនឹងអាចធ្វើវាបានយើងនឹងអាចចេញពីស្ថានភាពដែលអាក្រក់មួយបានរឿងនិទានមួយដែលយើងធ្លាប់ឮមកគ្រប់គ្នាហើយថាសត្វមេអំបៅគឺជាសត្វមួយដ៏ស្រស់ស្អាតគឺជាសត្វមួយជាទីពេញចិត្តរបស់មនុស្សគ្រប់គ្នាទាំងអស់វាស៊ីតែរបស់ល្អល្អដូចជាលំអងផ្កាជាដើមដែលយើងតែងតែឃើញវាទុំនៅលើផ្កាដើម្បីក្រេបយកលំអងវាមិនទៅស៊ីរបស់ស្មោកគ្រោកទេវាអាចហោះហើរបានតាមសេរីភាពរបស់វាហើយនៅពេលដែលអត់មានមេអំបៅសួនច្បាររបស់យើងក៏ដូចជាមិនមានសោភ័ណភាពអីដែរប៉ុន្តែបើសួនច្បាររបស់យើងពោពេញទៅដោយសត្វមេអំបៅហោះហើរពេញនឹងពេលដែលយើងមើលពេលយើងកើយគុណសួនច្បាររបស់យើងយើងក៏ឃើញថាសួនច្បាររបស់យើងពោពេញទៅដោយសោភ័ណភាពដែលយើងចង់ទស្សនាដែលយើងចង់មើលហើយក៏យើងចង់បង្អួតអ្នកផងឲ្យគេមកមើលសួនរបស់យើងដែរប៉ុន្តែក្នុងអតីតភាពរបស់មេអំបៅដ៏ស្រស់ស្អាតដែលយើងពេញចិត្តនោះកាលពីមុនគ្រាន់តែជាសត្វដង្កូវមួយក្បាលតែប៉ុណ្ណោះសត្វដង្កូវគឺជាសត្វដែលគេមិនចូលចិត្តហើយគេមិនស្រឡាញ់គេមិនចង់ជួបពេលដែលគេជួបម្ដងម្ដងគេស្អប់ខ្ពើមជួបម្ដងម្ដងគេជៀសចេញឲ្យឆ្ងាយអ្នកខ្លះពេលឃើញវាម្ដងម្ដងចង់សម្លាប់សត្វដង្កូវនឹងទៀតដោយសារតែមិនពេញចិត្តដោយសារតែខ្លាចដោយសារតែស្អប់ខ្ពើមវាស៊ីតែស្លឹកឈើវាស៊ីផ្កាវាស៊ីផ្លែឈើពេលខ្លះវាវានៅនឹងដីវាវាតោងជាមួយនឹងដើមឈើវាគ្មានស្លាប់អាចហោះហើរបានទេវាវាទាំងដំណើររបស់វាគឺយឺតយឺតទៀតផងយើងមើលទិដ្ឋភាពរបស់សត្វដង្កូវជាសត្វមួយដ៏លំបាកជាសត្វមួយដ៏គេមិនពេញចិត្តជាសត្វមួយដែលគេភ័យខ្លាចគ្រប់គ្នាប៉ុន្តែវាអាចខ្លាយទៅជាមេអំបៅដ៏ស្រស់ស្អាតទៅបានដោយសារអីមិនមែននៅសុខសុខវាខ្លាយទៅជាមេអំបៅនោះទេប៉ុន្តែវាស៊ូទ្រាំលំបាកដើម្បីកែខៃជីវិតរបស់វានោះឲ្យខ្លាយជាសត្វមេអំបៅដ៏ស្រស់ស្អាតទៅបានវាស៊ូទ្រាំអត់ចំណីអាហារក្នុងរយៈពេលយូរវាស៊ូទ្រាំហេវវាស៊ូទ្រាំឃ្លានដើម្បីឲ្យសម្បករបស់វារឹងទម្រាំតែកោសិកាខាងក្នុងរបស់វារីកចម្រើនដោះឡើងមកហើយវាក៏ស៊ូទ្រាំលំបាកក្នុងការវាយបំបែកនៅសម្បកដ៏រឹងរបស់វានោះដើម្បីចេញមកក្រៅទម្រាំតែវាដោះស្លាបហាច់ហើរទៅបានគឺវាប្រើក្នុងរយៈពេលយូរហើយ
វាស៊ូទ្រាំលំបាកសពបែបយ៉ាងវាស៊ូទ្រាំលំបាកគ្រប់បែបយ៉ាងទើបវាចេញទៅជាសមិទ្ធផលមួយដ៏ល្អជាសមិទ្ធផលមួយដែលជាទីពេញចិត្តរបស់វាក៏ដូចជាអ្នកផងជុំវិញខ្លួនវាទាំងមនុស្សទាំងសត្វមើលទៅគួរជាទីពេញចិត្តគួរជាទីរីករាយជាមួយវាណាស់អញ្ចឹងយើងឃើញថារាល់ការបានទទួលនូវសមិទ្ធផលដ៏ល្អជាទីពេញចិត្តតែគេគ្រប់គ្នាស្រឡាញ់នោះមិនមែនជារឿងងាយនោះទេគឺជារឿងមួយដ៏លំបាកដែលទាមទារឲ្យយើងតស៊ូព្យាយាមជាមួយវាខ្លាំងណាស់មិនមែនយើងនៅស្រួលស្រួលដេកសុកសុកស្រាប់តែអាភាពល្អទាំងអស់នោះវាធ្លាក់មកលើខ្លួនមិនមាននោះទេអញ្ចឹងវាទាមទារឲ្យយើងតស៊ូវាទាមទារឲ្យយើងចំណាយនៅអាការឈឺចាប់ហ្នឹងស៊ូទ្រាំលំបាកខ្លាំងមែនទែនក្នុងរយៈពេលដ៏ខ្លីមួយមនុស្សយើងក៏ដូចគ្នាដែរចង់បានសមិទ្ធផលដ៏ល្អត្រូវតែតស៊ូព្យាយាមប្រកបទៅដោយបញ្ញានឹងខ្លាំងណាស់ទើបយើងអាចទៅរកស្ថានភាពមួយដ៏ល្អប្រសើរបានយើងសង្កេតមើលស្ថានភាពរបស់យើងបើយើងកំពុងតែរស់នៅក្នុងស្ថានភាពមួយដ៏លំបាកដ៏វេទនាដែលយើងមិនចង់នោះទេសួរថាតើយើងគួរផ្លាស់ប្ដូរទៅរកស្ថានភាពដែលល្អឬក៏អត់ឬក៏យើងស៊ូទ្រាំលំបាកនៅក្នុងស្ថានភាពមួយនោះវាគឺជាជម្រើសរបស់យើងជាកម្មសិទ្ធិរបស់យើងជាសិទ្ធិផ្ដាច់មុខរបស់យើងថាយើងគួរនឹងជ្រើសរើសប្ដូរស្ថានភាពដែរឬទេគ្មានអ្នកណាមកបង្ខំយើងទេប៉ុន្តែបើយើងរស់នៅសប្ដាហ៍ថ្ងៃនេះក្នុងស្ថានភាពដ៏ល្អហើយអូខេមិនចាំបាច់ទៅប្ដូរស្ថានភាពអីនោះទេព្រោះយើងកំពុងតែរស់នៅក្នុងស្ថានភាពដ៏ល្អហើយប៉ុន្តែដោយច្រើនឬក៏ភាគច្រើនបងប្អូនយើងតែងតែរអ៊ូរទាំទាំងផ្នែកហិរញ្ញវត្ថុទាំងផ្នែកសុភមង្គលសេចក្តីសុខនៅក្នុងក្រុមគ្រួសារជីវិតរស់នៅទំនាក់ទំនងមិត្តភ័ក្តិជីវិតការងារដែលច្រើនគឺយើងមានបញ្ហាគឺយើងមានភាពលំបាកសំខាន់ជាងគេទីមួយគឺផ្នែកខាងហិរញ្ញវត្ថុតែម្ដងគឺយើងមានការលំបាកដែលយើងរកមុខខ្វះក្រោយដូច្នេះយើងគួរតែផ្លាស់ប្ដូរចេញយើងគួរតែទៅរកនៅស្ថានភាពមួយថ្មីដែលជាស្ថានភាពល្អជាងនេះរីករាយជាងនេះមានពេលវេលាដ៏ច្រើនទាំងដែលលុយចាយក៏យើងមិនភ័យមិនគិតថាតើយើងគួរចាយលុយប៉ុណ្ណេះហើយយើងຕົកលុយខ្លះទៀតថ្ងៃស្អែកអត់ទេចង់ចាយប្រមាណក៏បានពេលវេលាចង់មានពេលវេលាប៉ុន្មានសម្រាប់ខ្លួនឯងក្រុមគ្រួសារក្នុងការដើរលេងលំហែកាយធ្វើបន់ធ្វើទៀនដូចខែភ្ជុំកាន់បន់អីជាដើមតែយើងចង់ចំណាយពេលវេលាប៉ុន្មានក៏បានដែរលុយកាក់ប៉ុន្មានក៏បានដែរយើងគួរតែទៅរកក្នុងស្ថានភាពមួយនោះប៉ុន្តែមុននឹងយើងធ្វើដំណើរដល់ស្ថានភាពមួយនោះវាទាមទារឲ្យយើងលំបាកឈឺចាប់តស៊ូព្យាយាមខ្លាំងមែនទែនបើមិនអញ្ចឹងទេយើងទៅអត់ដល់ទេបើសិនណាជាវាមិនលំបាកម្ល៉ោះគ្រប់គ្នាគេទៅអស់ហើយម្ល៉ោះគ្រប់គ្នាគេទៅដល់យូរហើយមិនមែននៅដូចសពថ្ងៃនឹងទេប៉ុន្តែអាការដែលយើងលំបាកព្យាយាមតស៊ូហត់នឿយឈឺចាប់នោះវាគ្រាន់តែជារយៈពេលមួយដ៏ខ្លីតែប៉ុណ្ណោះបើយើងមិនស៊ូលំបាកក្នុងរយៈពេលខ្លីនឹងទេយើងប្រកាសជាទ្រាំលំបាកក្នុងស្ថានភាពមួយនេះអស់មួយជីវិតតកូនតចៅតដល់ញាតិផៅសន្តានរបស់យើងរហូតដូច្នេះយើងគឺជាមនុស្សជំនាន់ថ្មីមួយក៏ដូចជាគំរូមួយដល់មនុស្សជំនាន់ក្រោយយើងទៀតយើងត្រូវតែកសាងប្រវត្តិសាស្ត្រនេះឲ្យបានល្អជំនះរាល់ឧបសគ្គអបសណណាក៏ដូចជាណណាដែរគឺតែងតែមានដូចគ្នាយើងក៏មើលជីវិតរបស់គេតែផ្នែកខាងអ្វីដែលគេជោគជ័យក៏មើលតែសេចក្តីសុខរបស់គេហើយយើងយកមកធៀបជាមួយនឹងខ្លួនឯង
ដោយមិនបានសិក្សាស្វែងយល់អំពីរឿងទុក្ខលំបាករបស់គេឲ្យសោះចង្គៀងនៅផ្ទះណាគឺភ្លឺផ្ទះណឹងយើងមិនអាចដឹងរឿងសពគ្រប់របស់គេនោះទេណាក៏មានការជឿចាប់ណាក៏មាននៅឧបសគ្គដែរទោះបីជាកូនសថីដែលគាត់កើតមកមានទ្រព្យសម្បត្តិស្ដុកស្ដំស្រាប់ហើយក៏ដោយក៏គង់តែគាត់មានវិបត្តិណាមួយវិបត្តិស្នេហាវិបត្តិផ្លូវចិត្តវិបត្តិក្រុមគ្រួសារវិបត្តិមិត្តភ័ក្តិការងារការសិក្សារៀនសូត្ររបស់គាត់វាគង់តែមានខ្លះហើយចុះយើងដែលជាមនុស្សនៅក្នុងស្ថានភាពមួយដ៏លំបាកណាស់ឡើយវាលែងអីនឹងមាននៅអារឿងអស់ទាំងហ្នឹងអញ្ចឹងយើងកុំតែខ្វល់ជាមួយវាអីអូខេងើបឡើងតស៊ូឡើងព្យាយាមឡើងប្រកបទៅដោយបញ្ញាការតស៊ូនោះវាទាមទារឲ្យយើងមាននៅការសម្រេចចិត្តមួយដ៏ត្រឹមត្រូវព្រោះការដែលយើងជ្រើសរើសនៅស្ថានភាពមួយថ្មីទៀតដ៏ល្អជាងនេះគឺវាកើតចេញអំពីគុណិតនៃការសម្រេចចិត្តរបស់យើងដ៏ត្រឹមត្រូវមួយទើបយើងអាចដើរទៅបានការដែលយើងសម្រេចចិត្តមួយដ៏ត្រឹមត្រូវវាប្រៀបបីដូចជាយើងសម្ពោធនៅការដ្ឋានមួយចំណែកឯការតស៊ូព្យាយាមរបស់យើងប្រៀបបីដូចជាគ្រឿងចក្រដែលយើងធ្វើវាដែលយើងតស៊ូធ្វើវាអញ្ចឹងឯងអញ្ចឹងវាទាមទារឲ្យមានការសម្ពោធនៅការដ្ឋានជាមុនសិនទាមទារឲ្យយើងមាននៅគំនិតដោគំនិតរបស់យើងចេញប្រកបដោយការសម្រេចចិត្តមួយដ៏ត្រឹមត្រូវយើងនឹងដើរឆ្ពោះទៅកាន់ទីនោះទាំងអស់គ្នាទៅកាន់ទីស្ថានដែលល្អទាំងអស់គ្នាដឹកដៃគ្នាទៅដើម្បីឲ្យមានការផ្លាស់ប្ដូរមួយដ៏ល្អយើងត្រូវផ្លាស់ប្ដូរគំនិតរបស់យើងជាមុនសិនដែលវាគឺជាឫសគល់នៃការផ្លាស់ប្ដូរទាំងអស់ហើយនៅពេលដែលយើងមានគំនិតល្អហើយយើងនឹងងាយក្នុងការទៅដល់វាធ្វើឲ្យការឈឺចាប់របស់យើងមានរយៈពេលខ្លីបើយើងមិនមានគំនិតល្អបើយើងឲ្យមានបញ្ញានោះទេវាធ្វើឲ្យការឈឺចាប់របស់យើងកាន់តែវែងឆ្ងាយការឈឺចាប់នៃការតស៊ូរបស់យើងកាន់តែយូរជួនកាលអាចបានសម្រេចទៀតផងនៅអ្វីដែលយើងចង់ទៅដល់អញ្ចឹងយើងត្រូវតែមានបញ្ញាក្នុងការធ្វើអីមួយឲ្យបានល្អសូម្បីតែការធ្វើបុណ្យកុសលនៅក្នុងទ្រឹស្ដីរបស់ព្រះពុទ្ធសាសនាក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រាប់ឲ្យបរិស័ទរបស់ព្រះអង្គគ្រប់គ្នាបើធ្វើបុណ្យត្រូវធ្វើប្រកបដោយបញ្ញាដែរទើបវាបានបុណ្យច្រើនបើមានសទ្ធាហើយខ្វះបញ្ញាគឺអត់កើតទេមានសទ្ធាខ្វះបញ្ញាច្រើនតែគេបោកច្រើនតែចាញ់បោកគេអត់ប្រយោជន៍ចំណាយលុយច្រើនអត់ប្រយោជន៍អញ្ចឹងបើមានបញ្ញាទៅធ្វើបុណ្យយើងមិនចំណាយកម្លាំងឲ្យច្រើនផងមិនចំណាយពេលវេលាមិនចំណាយទ្រព្យសម្បត្តិឲ្យច្រើនផងប៉ុន្តែយើងមានបញ្ញាក្នុងការធ្វើបន់ក៏បានច្រើនតាមទាំងទៅតាមបញ្ញារបស់យើងទៅតាមចិត្តគំនិតរបស់យើងដូច្នេះអ្វីដែលយើងត្រូវតស៊ូក៏វាទាមទារយើងមានបញ្ញាដែរបញ្ញាកើតមកពីណាកើតមកអំពីការសិក្សារៀនសូត្រកើតមកអំពីបទពិសោធន៍ក្នុងការធ្វើវាកើតមកអំពីការមើលមនុស្សជុំវិញខ្លួនរៀនអំពីមនុស្សមុនដែលគេធ្វើរឿងហ្នឹងបង្កើតនៅគំនិតថ្មីមួយដើម្បីឈានទៅមុខគេដើម្បីធ្វើអ្វីឲ្យល្អជាងគេអញ្ចឹងគំនិតយើងកុំទុកចោលអីអត់ខាតអីទេបើសិនណាជាយើងវិវត្តគំនិតរបស់យើងឲ្យកាន់តែល្អនោះក្នុងការសិក្សារៀនសូត្រក្នុងការធ្វើអីផ្សេងៗវាអត់ខាតអីទេគំនិតវាកើតចេញមកវាទាល់តែយើងគិតបើយើងអត់គិតអត់ចាញ់ជាគំនិតអីទេយើងគិតទៅគិតក្នុងផ្លូវវិជ្ជមានគិតក្នុងផ្លូវល្អយើងរៀនសូត្រស្ដាប់ឥឡូវមិនខ្វះទេចំពោះការរៀនសូត្រស្ដាប់តាមប្រព័ន្ធអ៊ីនធឺណិតតាមប្រព័ន្ធ YouTube អីជាដើមមានគេបង្រៀនច្រើនណាស់ដែល free យើងអាចស្រាវជ្រាវរកមើលបានត្រូវតាមជំនាញរបស់យើងរៀនទៅ
យើងសួរអ្នកចាស់ចាស់សួរអ្នកដើរមុនមុនរបស់យើងនឹងឯងជាយើងសួរទៅមានការទំនាក់ទំនងល្អជាមួយគេយើងសួរនាំពីគេទៅសិក្សារៀនសូត្រអំពីគេទៅទិញសភៅយកមកអានទៅកុំតែខ្លាចអស់លុយកុំតែខ្លាចអស់ពេលវេលាអីលុយផឹកស៊ីយើងមានចុះហេតុអីបានលុយទិញសភៅយើងមិនមានសភៅគេមានលក់នៅគ្រប់ទីផ្សារនៅគ្រប់ធនាគារអត់ខ្វះអីទេវាខ្វះតែយើងយកគំនិតយកតែអានតែប៉ុណ្ណឹងហើយវាមិនខ្លាចថ្លៃអីទេសភៅនោះយើងទិញយកមកអានទៅពង្រឹងនៅគំនិតរបស់យើងអភិវឌ្ឍខ្លួនឯងឲ្យមានសក្តានុពលខ្លាំងអភិវឌ្ឍសក្តានុពលរបស់ខ្លួនឯងឲ្យមុតស្រួចក្នុងការទម្លុះនៅសម្បកមួយដ៏រឹងសម្បកមួយដ៏ក្រាស់នោះដើម្បីឲ្យយើងធ្លុះចេញទៅកាន់ស្ថានភាពមួយដ៏ថ្មីដ៏ល្អដ៏គួរជាទីពេញចិត្តរបស់យើងហើយយើងបានបន្សល់នៅស្ថានភាពនោះទៅដល់កូនចៅជំនាន់ក្រោយរបស់យើងទៀតវាមិនទៅអាក្រក់អីអញ្ចឹងយើងគួរតែធ្វើប៉ុន្តែការធ្វើនោះដូចនិយាយម្ដងហើយម្ដងទៀតគឺធ្វើប្រកបដោយបញ្ញាការព្យាយាមតស៊ូឲ្យមែនទែនបើយើងមិនទាន់ដល់ត្រើយទេកុំបោះបង់ចោលអីបើយើងបោះបង់ចោលបានន័យថាយើងព្រមនៅក្នុងស្ថានភាពដ៏លំបាកនឹងរៀងរហូតអស់មួយជីវិតអញ្ចឹងបញ្ចប់វីដេអូមួយនេះយើងតស៊ូលំបាកប៉ុន្តែយើងកុំទ្រាំលំបាកនៅក្នុងស្ថានភាពមួយនឹងអីអរគុណចំពោះការស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់មួយនេះមានការខ្វះខាតអត់សមរម្យអភ័យទោសអំពីបងប្អូនដែលកំពុងតែស្ដាប់នឹងផងចូលចិត្តចុច Like Comment នៅមតិយោបល់សូមអរគុណសូមជម្រាបលា